真空感武器，阿比巴、比摩主文、多摩主文的飞机阿玛达，干杯都是错。នារីធានីភ្នំពេញកាលពីយប់ថ្ងៃទី26ខែកញ្ញាឆ្នាំ2025កម្មវិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី76នៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនត្រូវបានរៀបចំឡើងក្រោមអធិបតេយ្យភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនៃកម្ពុជានិងអាដាមវ៉ាងវិនពីនអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់មន្ត្រីជាន់ខ្ពស់កម្ពុជានិងភ្ញៀវកិត្តិយសជាតិអន្តរជាតិយ៉ាងច្រើនកកកអាដាមវ៉ាងវិនពីនបានមានប្រសាសន៍ថាប្រទេសចិននិងកម្ពុជាតែងតែរួមសុខរួមទុក្ខនិងជួយយកអាសាគ្នាទៅវិញទៅមកហើយតែងតែគាំទ្រគ្នាទៅវិញទៅមកយ៉ាងមុតមាំលើបញ្ហាតាក់ទងនឹងផលប្រយោជន៍ស្នូលរៀងៗខ្លួនប្រទេសចិនគាំទ្រកម្ពុជាយ៉ាងពេញទំហឹងនៅក្នុងការការពារអធិបតេយ្យភាពជាតិសន្តិសុខនិងផលប្រយោជន៍អភិវឌ្ឍន៍និងតែងតែជាដៃគូដែលអាចពឹងផ្អែកបានក្នុងដំណើរការអភិវឌ្ឍន៍របស់កម្ពុជារួមគ្នាជាមួយកម្ពុជាដើម្បីស្ដារភាពរុងរឿងជាតិឡើងវិញប្រជាជាតិចិននិងប្រជាជាតិខ្មែរអាដាមបានបន្តថាឆ្នាំនេះជាឆ្នាំសំខាន់មួយសម្រាប់ដំណើរការអភិវឌ្ឍប្រជាជនចិននិងមនុស្សជាតិយើងបានឈានដល់ឆ្នាំចុងក្រោយនៃផែនការអភិវឌ្ឍជាតិ5ឆ្នាំទី14សេដ្ឋកិច្ចរបស់ប្រទេសចិនបានរក្សានិន្នាការអភិវឌ្ឍប្រកបដោយស្ថិរភាពនិងមានភាពវិជ្ជមាននៅឆមាសទី1នៃឆ្នាំនេះផលិតផលក្នុងស្រុកសរុបរបស់ប្រទេសចិនបានកើនឡើង5កណ្ដាប់សញ្ញា 3% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2024ប្រទេសចិនបន្តនាំមុខគេនៅក្នុងចំណោមអង្គភាពសេដ្ឋកិច្ចធំៗលើពិភពលោកដោយបង្ហាញយ៉ាងពេញលេញនៅភាពធន់នៃសេដ្ឋកិច្ចចិនក្នុងរយៈពេល5ឆ្នាំកន្លងមកនេះឧត្តមភាពរបស់ចិនត្រូវបានពង្រឹងបន្ថែមទៀតកម្លាំងរស់រវើកនៃការច្នៃប្រឌិតកាន់តែខ្លាំងមូលដ្ឋានគ្រឹះសម្ភារៈកាន់តែរឹងមាំហើយមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍចាក់ឫសកាន់តែជ្រៅក្រោមការដឹកនាំដ៏រឹងមាំរបស់គណៈកម្មាធិការមជ្ឈិមបក្សកុម្មុយនីសចិនដែលមានអាដាមអគ្គលេខាធិការស៊ីជីនភីងជាមេដឹកនាំស្នូលប្រជាជនចិនកំពុងយកឈ្នះលើបញ្ហាប្រឈមឆ្ពោះទៅមុខនិងសរសេរជំពូកថ្មីនៃការធ្វើទំនើបកម្មតាមបែបផែនចិនការស្ដារឡើងវិញនៃភាពអស្ចារ្យនៃប្រជាជាតិចិនបានចូលទៅក្នុងដំណើរការប្រវត្តិសាស្ត្រដែលមិនអាចរារាំងបានសម្ដេចតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីបានមានប្រសាសន៍ថាកម្ពុជាប្រកាន់ខ្ជាប់គោលនយោបាយចិនមួយហើយកម្ពុជាគ្រប់គ្រងគំនិតផ្ដើមនានារបស់មិត្តចិនរួមមានគំនិតផ្ដើមខ្សែក្រវ៉ាត់និងផ្លូវគំនិតផ្ដើមអភិវឌ្ឍសកលគំនិតផ្ដើមសន្តិសុខសកលនិងគំនិតផ្ដើមអរិយធម៌សកលហើយមានជំនឿយ៉ាងមុតមាំថាឧត្តមភាពទាំងនេះនឹងរួមចំណែកនៅក្នុងការថែរក្សាផលប្រយោជន៍អភិវឌ្ឍសកលនិងពង្រឹងគោលដៅអភិវឌ្ឍដោយចីរភាពឆ្នាំ2030របស់អង្គការសហប្រជាជាតិដើម្បីរួមថែរក្សាសន្តិភាពសន្តិសុខនិងភាពសុខដុមជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនបានវាយតម្លៃខ្ពស់ចំពោះទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរហើយសូមលើកទឹកចិត្តស្ថាប័នពាក់ព័ន្ធនៃប្រទេសទាំងពីរបន្តសហការគ្នាពង្រឹងមិត្តភាពដៃថែបរួមគ្នាអភិវឌ្ឍកិច្ចសហប្រតិបត្តិការត្បូងពេជ្រឆ្ពោះទៅសម្រេចបាននូវការកសាងសហគមន៍វាសនារួមកម្ពុជាចិនគ្រប់រដូវកាលក្នុងយុគសម័យថ្មីបាទហើយថ្ងៃនេះខ្ញុំបានពិតជាមានកិត្តិយសយ៉ាងធំធេងណាស់ដែលបានមកចូលរួមនៅក្នុងបាទពិធីអបអរសាទរនៃខួបលើកទី76នៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនបាទហើយយើងឃើញថារយៈពេល76ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិននេះគឺថាប្រទេសចិនមានការអភិវឌ្ឍយ៉ាងខ្លាំងក្លាហើយការអភិវឌ្ឍប្រទេសចិននេះគឺបានត្រូវបានចែកម្លែកទៅតាមបណ្ដាប្រទេសផ្សេងៗដែលជាដៃគូសហការជាមួយប្រទេសចិនក្នុងនោះក៏មានប្រតិកម្មជាបន្តដែរហើយជាការនេះខ្ញុំបាទក្នុងនាមជាយុវជនកម្ពុជាម្នាក់ក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះថាបាលចិនបាទដែលបានផ្ដល់ឱកាសដល់យុវជនកម្ពុជាទៅបន្តការសាងប្រទេសចិនតាមរយៈអាហារូបករណ៍ជាច្រើនបាទហើយក្នុងដែរក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគ្រប់គ្រងការអភិវឌ្ឍរបស់ប្រទេសកម្ពុជានិងអរគុណដល់ថាបាលចិននិងអរគុណដល់ប្រជាជនចំពោះការអភិវឌ្ឍដល់ការអភិវឌ្ឍដល់កម្ពុជាបាទដូចយើងបានដឹងដល់គ្នាថា76ឆ្នាំនេះគឺផ្ដើមចេញពីប្រទេសដែលក្រីក្រប្រទេសដែលកំពុងអភិវឌ្ឍខ្លាយទៅជាប្រទេសមួយដែលចាក់ផុតពីប្រទេសអភិវឌ្ឍហើយសប្តាហ៍ថ្ងៃនេះគឺយើងឃើញរួចមកហើយថា
សាធារណរដ្ឋប្រជាមានិតចិនបានដើរតួនាទីសំខាន់ណាស់នៅក្នុងការវិវត្តបាទក្នុងនាមជាប្រទេសមហាអំណាចសេដ្ឋកិច្ចទី2របស់ពិភពលោកក្នុងនាមជាប្រទេសមហាអំណាចខាងវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យាចិនបាននឹងកំពុងតែចូលរួមយ៉ាងសកម្មបាទទី1គឺបង្កើននៅសក្តានុពលក្នុងការពង្រីកនៅវិបុលភាពជូនទៅដល់ប្រជាជនបាទដែលក្នុងនោះក៏ប្រជាជនកម្ពុជាក៏ទទួលបានផលពីការវិវត្តរបស់ប្រទេសចិននេះផងដែរទី2គឺប្រទេសចិនក្នុងនាមជាអ្នកថែរក្សាសុខសន្តិភាពសម្រាប់តំបន់និងពិភពលោកបញ្ហាសពថ្ងៃរបស់ពិភពលោកមិនអាចខ្វះវត្តមានរបស់ចិនបាននោះទេបាទរួមទាំងបញ្ហាអាកាសធាតុបាទនេះមិនគិតដល់ការសម្របសម្រួលទាក់ទងជាមួយនឹងបញ្ហាសន្តិសុខនៅក្នុងពិភពលោកនេះផងដែរ